ែងតែណែនាំពីបទបញ្ជានៃការប្រកួតដល់កីឡាករគ្រប់គ្រូទាំងអស់ទី1ហាមបោកទី2ដូនហាមថែមទី3ហាមវាយប្រដាប់ការពារទី4ហាមវាយពុះកែងពីលើលលាក្បាលទី5ហាមវាយពីក្រោយចង្កនិងទី6ហាមវាយតោងខ្សែសេវៀនប្រកួតដូច្នេះកីឡាករទាំងពីរស្ដាប់បានច្បាស់ហើយហើយអ្វីដែលផ្ទុយពីបទបញ្ជាដែលបានហាមឃាត់នោះគឺដាច់ខាតមិនត្រូវបំពានឡើយបាទលក្ខខណ្ឌនៃបទបញ្ជានៃការប្រកួតបានជម្រាបជូនពីបាទគណៈកម្មការរៀបចំការប្រកួតឲ្យហាមបំពានហាមលើសលប់បាទហាមពិសេសនេះគឺហាមវាយពីក្រោយតែមកបាទត្រៀមប្រុងប្រៀបប្រកួតប្រដាល់គុនខ្មែរគូពិសេសទី1ទឹកទី1គូពិសេសទី1ទឹកទី1បាទថ្ងៃនេះគឺជាថ្ងៃពិសេសបាទហើយក៏ជាថ្ងៃដែលយើងដែលពុកម៉ែបងប្អូនទស្សនិកជនរងចាំនិងទន្ទឹមរងចាំតាមដានទស្សនាសម្រាប់ការប្រកួតប្រដាល់គុនខ្មែរខ្សែក្បាត់រដូវកាលថ្មីរដូវកាលទី6រដូវកាលមុនមិនចប់ទៅហើយគឺឡៅចត្រាជាម្ចាស់ខ្សែក្បាត់រដូវកាលថ្មីនេះគឺកម្ពុជាមាន4រូបបាទក្នុងនោះមានខំផានីពុតឆៃរធីមីសុករានិងឡៅចន្ទ្រាបាទឡៅចន្ទ្រានេះគឺបងឡៅចត្រានេះឯងបាទហើយសមាជិកថៃនឹងគឺមានគ្រៀងក្រៃតសិលាឆៃកេនកាតវ៉ូស៊ុងលឿនមានខ្លាគុនសឹកហើយនឹងភេទឆាត់ឆៃបាទទាំង8រូបនេះគឺថាដឹងតែពេញចិត្តទស្សនិកជនហើយបាទគូទី1ទឹកទី1គឺមិនតាន់ជារហ័សរហួននៅឡើយទេនៅដកស្រង់បច្ចេកទេសហ្នឹងក៏ឆ្លៀតឱកាសនេះក៏សូមថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីដែលមានអ៊ីស៊ីតាន់អ៊ីស៊ីតាន់រង្វាន់ដ៏ច្រើនអស្ចារ្យនឹងប្រវត្តិសាស្ត្ររបស់តែបៃតងលេខ1អ៊ីស៊ីតាន់រដូវកាលទី3ចាប់ផ្ដើមហើយលុយសុទ្ធ100លានរៀល70រង្វាន់ម៉ូតូស្កូប PI 70គ្រឿងទូរស័ព្ទដៃ iPhone XS 70គ្រឿងនិងរង្វាន់អ៊ីស៊ីតាន់រាប់លាន10តែទៀតផងសម្រាប់លោកអ្នកសម្រាប់អ្នកលក់ដែលមានអតិថិជនត្រូវរង្វាន់100លានរៀលពីអ៊ីស៊ីតាន់ក៏ទទួលបានលុយសុទ្ធ3លានរៀលផងដែរអ៊ីស៊ីតាន់ចែកពុតចែកលឿនចែកដល់ផ្ទះលោកអ្នកកំរំដល់អ៊ីស៊ីតាន់ផ្ដល់ផ្លាស់ប្ដូរជីវិតរបស់អ្នកបាទឥឡូវរីករាយទស្សនាការប្រកួតទឹកទី1អែមសុទីអ្នកផ្ដាល់មកពីក្លឹបថ្មគូខាន់ពូសែនជ័យគ្រូបង្វឹកប៉ែនវុធានិងអែមចន្ទរស្មីអែបង្គុលក្រហមលូនវ៉ាន់ឌីអ្នកផ្ដាល់មកពីវិបតរិទ្ធបាទពលឺវិបតរិទ្ធខាន់ពូសែនជ័យដូចគ្នាពីនេះនៅក្លឹបនៅខាន់ពូសែនជ័យដូចគ្នាបាទបាទក្លឹបនៅក្នុងខាន់ពូសែនជ័យក៏បានឧបត្ថម្ភពីគណៈអភិបាលនៃអភិបាលខាន់ពូសែនជ័យក៏លោកហែមរិទ្ធបាទតែយកចិត្តទុកដាក់និងឧបត្ថម្ភដល់កីឡាផ្ដាល់គុណខ្មែរដែលនៅក្នុងចំណោះក្លឹបទាំង4ដែលនៅក្នុងខាន់ពូសែនជ័យផងដែរបាទសូមអរគុណលោកហែមរិទ្ធបាទគាត់ឆ្វេងពីលូនវ៉ាន់ឌីបាទថ្ងៃនេះគឺថ្ងៃនេះខ្ញុំអធិប្បាយជាមួយលោកសវណ្ណរាបាទបាទ DJ លុចគាត់មានតរៈបាទជាប់ភារកិច្ចអញ្ចឹងអត់បានមកទេបើករដូវកាលថ្មីបាទអញ្ចឹងគឺខ្ញុំអធិប្បាយខ្ញុំតារាជាមួយលោកទុយសវណ្ណរាថ្ងៃនេះបាទអញ្ចឹងមានការអធិប្បាយលើលួសខុសឆ្គងបន្តិចបន្តួចសុំខន្តីអភ័យទោសផងដែរបាទសូមអរគុណទឹកទី1គូផ្សេងទី1ទឹកទី2បាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីបាទឥឡូវនេះបាទគូពិសេសទី1របស់យើងបាទក៏ឈានចូលដល់បាទទឹកទី2ហើយ
បាទរវាងកីឡាករបាទបង្គោលក្រហមបាទលួយវ៉ាន់ឌីបាទជាមួយនឹងបាទកីឡាករអែមសុធីបាទអែមសុធីបាទកីឡាករអែមសុធីនៅក្នុងនោះផងដែរខ្ញុំបាទក៏សូមការអនុញ្ញាតថ្លែងអំណរអគុណបាទដល់ក្រុមហ៊ុនភេសជ្ជៈបើកម្លាំងខារបាវបាទភេសជ្ជៈបើកម្លាំងខារបាវបាទចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2019នេះតទៅបាទខារបាវចែករង្វាន់ច្រើនជាងមុនភូមិជាងមុននិងអស្ចារ្យជាងមុនទឹកប្រាក់រហូតដល់100លានរៀលបាទទស្សនិកជនចិត្តគោរពនឹងជាទីមេត្រីឥឡូវនេះបាទសូមបាយរំបាទមកទស្សនាបាទការប្រកួតរវាងកីឡាករបាទគូទី1របស់យើងក្នុងទឹកទី2បាទបើនិយាយទៅអ្នកទី2នេះគឺធ្លាប់ជួបគ្នាហើយបាទប៉ុន្តែអែមសុធីនឹងគេចាញ់បន្ទុកអែមសុធីចាញ់បន្ទុកលុយវ៉ាន់ឌីថ្ងៃនេះគឺបាទប្រកួតសងសឹកបាទប្រកួតសងសឹកបាទបើតែមិនដឹងថាឈ្នះបន្តទៀតឬក៏មិនទេណាបាទតែអែមសុធីក៏មិនឲ្យឈ្នះស្រួលបុលដែរហ្នឹងហើយបងវណ្ណរាមើលដល់ទៅអែមសុធីបាទថ្ងៃនេះគេធ្វើការសងសឹកអត់ថយទេដើរចូលរហូតតែអែមសុធីនេះកាន់តែត្រូវកាន់តែចូលបាទអូយគាត់ក្រោមឆ្វេងទៅដាច់ពីដៃហើយទៅម៉ាត់ឆ្វេងរបស់អែមសុធីម៉ាត់ឆ្វេងស្ដាំល្អណាស់ចំប្លង់អាកាន់តែជក់ចិត្តកាន់តែក្រើកកែងស្ដាំរបស់លូយវ៉ាន់ឌីអត់បញ្ហា2អែមសុធីទាត់ស្ដាំស្កាត់1នាទីចុងក្រោយបាទឥឡូវទាត់បាទឆ្វេងរបស់កីឡាករលូយវ៉ាន់ឌីបាទដាក់ចូលវៃឆ្វេងស្ដាំរបស់កីឡាករអែមសុធីបាទចុងគង់របស់កីឡាករលូយវ៉ាន់ឌីតារាធាក់ឆ្វេង1-2របស់កីឡាករលុយវ៉ាន់ឌីអញ្ចឹងស្រ័យបាត់អែមសុធីបាទទាត់ឆ្វេងរបស់កីឡាករលុយវ៉ាន់ឌីបាទវាយក្បាលពោះរបស់កីឡាករអែមសុធីវាយកែងសងមកលើកីឡាករអែមសុធីវិញបាទទាត់ឆ្វេងដារិចឆ្វេងរបស់កីឡាករលុយវ៉ាន់ឌីដារិចឆ្វេងបាទទាត់ជើងក្រោមដារិចឆ្វេងចំតែមកបោកកែងរបស់កីឡាករលុយវ៉ាន់ឌីហើយចង្គង់អូដួលកីឡាករលុយវ៉ាន់ឌីបានដួលមែនចេះតែញ៉ាំភុយភុយណាមែនទេបងនេះបាទចាប់ទឹកទី2ចាប់ទឹកទី2 3គូពិសេសទី1ទឹកទី3ផលិតផលគ្រឿងសម្អាងដែលល្អលំដាប់ថ្នាក់លេខ1នៅប្រទេសថៃត្រូវបានទទួលស្គាល់ដោយក្រសួងសុខាភិបាលធានាថាសម្រាប់លោកអ្នកពុតជាស្អាតក៏វាបានប្រើប្រាស់ផលិតផលរបស់ Mistin Mistin My Choice My Champion ជាបន្តមានត្រីកលសញ្ញាប្រកបរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ពីត្រីកលសញ្ញាប្រកបទឹកប្រាក់10លានរៀល60រង្វាន់ម៉ូតូ Honda Dream 60រង្វាន់ iPhone 60រង្វាន់និងត្រីកលសញ្ញាប្រកបរាប់លានកំប៉ុងទៀតផងលោកអ្នកគ្រាន់តែកោស Sticker ជាប់នៅនឹងកំប៉ុងត្រីកលសញ្ញាប្រកបរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់អាចខ្លាយជារបស់អ្នកត្រីខសញ្ញាប្រកបជាជំរើសថ្មីសម្រាប់មេផ្ទះគ្រប់រូបត្រីខសញ្ញាប្រកបមានរសជាតិឆ្ងាញ់លើសគេបាទឥឡូវកលេចទស្សនិកកលេចបាទកលេចចាក់ខោទស្សនិកជនមកតាមដានទស្សនាការប្រកួតយ៉ាងជក់ចិត្តនៅលើសង្វៀនការបាល់វិញម៉ាត់ឆ្វេងរបស់វ៉ាន់ឌីសុធីតាមឈ្មោះទៅចុកគង់ស្ដាំរបស់
វ៉ាន់ឌីជង្គង់សជង្គង់ទៅមកជង្គង់បានសុធីបាទតែអែមសុធីនេះកាន់តែត្រូវកាន់តែចូលពួកម៉ែបងប្អូនអត់បានទេតែចូលចូលតែប្រយ័ត្នតែផ្លាត់ស្លាប់បោះលួយវ៉ាន់ឌីវិញបាទជង្គង់ទៀបជាងវ៉ាន់ឌីបាទវ៉ាន់ឌីខ្ពស់ជាងវ៉ាន់ឌី1ម៉ែត្រ67បាទ67ដូចគ្នាដល់ពេលឈរទៅបានដល់ថាទៀបជាងបាទអាអញ្ញាកដាលក៏ប៊ីសុភាពជង្គង់ឆ្វេងផ្ទាស់បាទប្រឡែងហើយលបូតឲ្យទាត់ឆ្វេងរបស់សុធីម៉ាត់ឆ្វេងស្ដាំជង្គង់ស្ដាំរបស់វ៉ាន់ឌីបាទវ៉ាន់ឌីសុធីជង្គង់ឆ្វេងរបស់អែមសុធីបាទថ្ងៃនេះពិតជាស្រស់ស្អាតបាទពិតជាស្រស់ស្អាតមែនទែនបាទសម្រាប់ការប្រកួតបាទទី1របស់យើងបាទកែងបត់ស្ដាំរបស់វ៉ាន់ឌីទាត់ឆ្វេងទាត់ស្ដាំសងវ៉ាន់ឌីសុធីកែងបត់ស្ដាំមួយអត់ចំគោលដៅទាត់ឆ្វេងកែងមកវ៉ាន់ឌីមកវិញពីកែតួតួនជង្គង់ស្ដាំទាត់ជើងពីទៅពីបបៃសិន40វិនាទីចុងក្រោយទឹកទី3 500,000 រៀលកំពុងតែរងចាំកីឡាករទាំងពីរទទួលហើយបាទអញ្ចឹងថាប្រកួតគឺថាប្រកួតឲ្យអស់សមត្ថភាពអត់ប្រកួតលុំលុំទេអត់ប្រកួតធ្វើល្បិចទេបាទតែធ្វើល្បិចអត់បានទេ500,000ហ្នឹងមិនតែ500,000ទេតែ1000ក៏អត់ដែរលុំលុំយកតែលុយបាទតែទៀតហើយសធីដើរចូលដើរចូលអត់មានខ្លាចវ៉ាន់ឌីទេបាទកាន់តែត្រូវកាន់តែចូលណាអែសធីនេះអ្នកផ្ដាល់មកពីថ្មគូខាន់ពូសែនជ័យម៉ាត់ស្ដាមរបស់វ៉ាន់ឌីទាត់ស្ដាមមួយទៀតចាប់ជើងជាប់ទាត់សងវិញម្លៀមម្លៀមចាប់ទឹកទី3ហើយអាយយយយកុំកុំកុំបាទបាទទឹកទី4បាទឈានចូលមកដល់បាទទឹកទី4ហើយបាទរវាងកីឡាករលុយវ៉ាន់ឌីនិងកីឡាករអែមសធីក្នុងនោះផងដែរខ្ញុំបាទក៏សូមធ្វើការអនុញ្ញាតថ្លែងខ្ញុំនូវអរគុណមកដល់ក្រុមហ៊ុន Ichitan មានទាំងអស់ទូទាំងពិភពផែនដីរង្វាន់ដ៏ច្រើនអស្ចារ្យនិងជាប្រវត្តិសាស្ត្ររបស់តែបៃតងលេខ1 Ichitan រដូវកាលទី3ចាប់ដើមហើយរង្វាន់លុយសុទ្ធរហូតដល់100លានរៀលចំនួន70រង្វាន់ម៉ូតូស្កូពី2 70គ្រឿងបាទបន្តបាទទស្សនកិច្ចជនកង្វាយរំបានមកការប្រកួតនៅលើសង្វៀនរបស់យើងវិញម្ដងបាទកែងរបស់កីឡាករលុយវ៉ាន់ឌីមកជង្គង់របស់កីឡាករលុយវ៉ាន់ឌីបាទឥឡូវនេះសម្រាប់លុយវ៉ាន់ឌីបាទមានការឧបត្ថម្ភឲ្យពីអាយដាមសៀនវិសុទ្ធទីប្រឹក្សារាជរដ្ឋាភិបាលឧបត្ថម្ភដល់លុយវ៉ាន់ឌី100,000 រៀលបាទជាកម្លាំងចិត្តបាទសូមអរគុណអាដាមបាទបាទគាត់ក្រោមអស់លុយនេះមួយ2របស់កីឡាករអែមសុធីមួយ2ទៅវិញទៅមកដើរចូលរបស់កីឡាករអែមសុធីតត់ស្ដាំតត់ឆ្វេងសងមកវិញបាទតត់មួយ2របស់កីឡាករលុយវ៉ាន់ឌីចាប់ជើងជួយហាយហែមបាទហាមតែមបាទមិននេះបើសិនជាត្រូវនឹងធ្ងន់ធ្ងរហើយបាទលុយវ៉ាន់ឌីបើសិនជាបត់ត្រូវមកជើងរបស់កីឡាករអែមសុធីថែមវិញបងប្អូនបាទប
ពិតជាសន្លប់ធំហើយបាទមកជឿមិញមកចាប់ចាត់បាយបាទជង្គង់ទៅវិញទៅមករបស់កីឡាករបាទឥឡូវតទៀតជង្គង់ឆ្វេងជង្គង់ឆ្វេងសងពីវ៉ាន់ឌីអញ្ញាកណ្ដាលបបែកពីសភាបបែកសិនបាទទឹកទី4នេះកម្លាំងគឺគេថាអស់ហើយអស់ខ្លះនៅខ្លះបាទម៉ាត់ឆ្វេងរបស់វ៉ាន់ឌីទាត់ស្ដាមមួយទាត់សងបាក់កែងស្ដាមរបស់វ៉ាន់ឌីបាទកាន់តែត្រូវកាន់តែចូលសុធីឆ្វេងស្ដាមសង7អេមសុធីកែងជង្គង់បាទជង្គង់ស្ដាមរុញចាញ់សិនរុញរុញកាច់ផ្ដួលអូយចិត្តចាប់ទឹកទី4ហើយបាទអត់បញ្ហាសំខាន់ទស្សនវិកជនចូលចិត្តមើលពេញចិត្តគ្រប់ត្រដួលតាមទាត់ស្ដាំម៉ាត់ស្ដាំម៉ាត់ស្ដាំរបស់វ៉ាន់ឌីទាត់ស្ដាំទាត់ស្ដាំចប់ទឹកទី4ប្រទេសថៃត្រូវបានទទួលស្គាល់ដោយក្រសួងសុខាភិបាលធានាថាសម្រស់របស់លោកអ្នកពិតជាស្អាតស្អាតក្រោយពីបានប្រើប្រាស់ផលិតផលរបស់ Mistin Mistin My Choice My Champion បាទបាទឥឡូវរីករាយទស្សនាការប្រកួតគូមិត្តភាពជាតិបាទគូដណ្ដើម50000រៀលឧបត្ថម្ភដោយភេសជ្ជៈពើកម្លាំងខារ៉ាបាវទឹកផ្ដាច់ព្រាត់ហើយមិនទាន់ធ្វើឲ្យគ្នាបានដល់ហើយទេទាំងវ៉ាន់ឌីទាំងសុធីតែដឹងតែប្រកួតចុងក្រោយសុធីចាញ់លូនវ៉ាន់ឌីដល់បន្ទោបាទសម្រាប់គូនេះក៏ពេញចិត្តពីបងប្អូនបាទដែលទស្សនាផ្ទាល់នៅក្នុងស្ទូឌីយោបាយ័នស្ទឹងមេជ័យផងដែរថ្ងៃនេះច្រើនបាទទាំងបរទេសទាំងកម្ពុជាគឺមកទស្សនាយ៉ាងរីករាយយកចិត្តទុកដាក់នៅក្នុងកម្មវិធីបដាល់គុណខ្មែរដែលឧបត្ថម្ភដោយខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យលោកឆ្វេរបស់អេមសុធីទាត់ក្រោមម៉ាត់ស្ដាំពីវ៉ាន់ឌីទាត់ស្ដាំទៀតជង្គង់ស្ដាំវ៉ាន់ឌីសុធីក៏ជង្គង់ញុលញុលពីជង្គង់3ញុកញុកចូលពោះវ៉ាន់ឌីជង្គង់ឆ្វេងសុធីក៏ជង្គង់សងមកវិញបបែកសិនពីលោកអញ្ញាកដាប៊ីសុភាពបន្តការប្រកួតទៀតមកឆ្វេងល្អណាស់របស់វ៉ាន់ឌីបាទម៉ាត់ស្ដាំអត់ចំពីអេមសុធីតាមឆ្វេងស្ដាំសងវិញឆ្វេងពីវ៉ាន់ឌីស្ដាំម្ដាយរបស់អេមសុធីបាទលាហាមែនទែនទាត់ក្រោមទាត់សងម៉ាត់ស្ដាំរបស់សុធីក៏សងឆ្វេងមកវិញអាអេមសុធីថាអូយកណ្ដាប់ដៃស្រាលណាស់អត់ឈឺទេវ៉ាន់ឌីមានអាខ្លាំងយីនឹងទេតែវ៉ាន់ឌីនេះប្រយ័ត្នចេញអាខ្លាំងមួយផ្លាត់ត្រឡប់នៅលើសងវិញឲ្យលឿនហ្នឹងបាទជង្គង់ស្ដាំចាប់អោបវលជង្គង់របស់វ៉ាន់ឌីទៅតាមបបៃសិនបបៃសិនពីអញ្ញាកដាប៊ីសុភាពបាទបទពិសោធន៍កីឡាករទាំងពីរនេះគឺបើនិយាយទៅគឺថាលូនវ៉ាន់ឌីនេះគឺតិចជាងបាទតិចជាងអែមសុធីទេអែមសុធីគេច្រើនជាងបាទអែមសុធី700ហើយថ្ងៃនេះវាយប្រកប99ហើយវ៉ាន់ឌីដល់69វាយប្រកប7បាទអញ្ចឹងមកប្រកួតទៀតសុធី100ហើយអាចស្ដាំមកដៃស្ដាំទៀតចាប់ប្រងបោបដួលដល់អោចេញក្រៅសងវាឡើយបាទចេញមកក្រៅសងវាអត់មានគណៈកម្មការដាក់បន្ទូទេមានតែចាដើរបាទបាទឆ្វេងមកដៃវ៉ាន់ឌីស្ដាំជង្គង់ស្ដាំកែងកែងវ៉ាន់ឌីទាត់ស្ដាំអត់ចំទាត់ក្រោមវិញពីសុធីចប់ហើយចប់ហើយចប់ហើយបាទទឹកទី
ទី5ក៏បានបញ្ចប់ទៅហើយបាទយើងនៅរងចាំបាទប្រកាសលទ្ធផលបាទបន្តហើយសូមផ្ញើរូបភាពទាំងស្រុងនេះបាទជូនដល់បងប្អូនយើងបាទអ្នកខេត្តកពតខេត្តតាកែវផងបាទជាពិសេសនោះផ្ញើជូនដល់បាទបងប្អូនបាទអ្នកភូមិកន្លង់បាទឃុំស្រីឃុំខាងជើងស្រុកបន្ទាយមាសខេត្តកំពតចូលចិត្តបាទចូលចិត្តកីឡាប្រដាល់ហ្នឹងបាទបងបានថាចូលចិត្តណាស់បាទបាទឲ្យតែដល់ម៉ោងចេះអូបាទជុំជុំតែម្ដងបាទបងប្អូនយើងបាទទស្សនាបាទហើយសម្រាប់អាចៅក្រុមដាក់បន្ទុកគូទី1នេះគឺមានលោកឈឿមឆៃលោកជ័យកសោលោកជ័យនារាលោកម៉ៃទីចន្ទាលោកទុយបាទគឺបាទលោកទុយសវណ្ណរាបាទជាដាក់បន្ទុកជូនដល់កីឡាករទាំង2បាទសម្រាប់ឈ្នះចាញ់ឥឡូវចាំលើកលើកដៃបាទលើកខៀវខៀវបាន50មឺនរៀលបើលើកហោបក៏50មឺនរៀលបាទលោកខៀវកីឡាករអាចទៅជាកីឡាករមង្គលក្រហមដោយពិនទូបាទអេបសុធីគឺទទួលបានជ័យជំនះ